បាទស្វាគមន៍អ្នកទាំងអស់គ្នាមកទស្សនាការប្រកួតម៉ាច់ទី3របស់មានកម្ពុជានិងម៉ាឡេស៊ីដែលការប្រកួតនេះគឺជាការប្រកួតស្លាប់រស់ហើយមានន័យថាអ្នកណាឈ្នះគឺអ្នកនោះនឹងឡើងទៅកាន់វគ្គពាក់កណ្ដាលប្រាជ្ញព្រាត់អញ្ចឹងចូលរួមគាំទ្រនិងលើកទឹកចិត្តដល់កីឡាករកម្ពុជាយើងឲ្យឈ្នះការប្រកួតនេះតែម្ដងដោយសារការប្រកួតនេះគឺជាការប្រកួតម៉ាច់ចុងក្រោយដែលធ្វើឲ្យយើងនឹងមានឱកាសឡើងទៅកាន់វគ្គពាក់កណ្ដាលប្រាជ្ញព្រាត់ដែលជាប្រវត្តិសាស្ត្ររបស់យើងផងដែរពីច្រើនគឺមកប្រកួតបេះដល់ឆ្នាំមុនក៏យើងបានទៅប្រកួតជម្រុះដែរប៉ុន្តែលទ្ធផលគឺយើងធ្វើអត់សូវបានល្អទេចំណែកឆ្នាំនេះខ្ញុំសង្កេតឃើញថាយើងធ្វើបានល្អខ្លាំងមែនទែនសម្រាប់តែការលេងជាមួយឥណ្ឌូការលេងជាមួយមីយ៉ាន់ម៉ាគឺយើងធ្វើបានល្អឥឡូវយើងមកជួបម៉ាឡេស៊ីឃើញថាលទ្ធផលក៏នៅតែល្អទៀតបាទល្អប្រសើរខ្លាំងតែម្ដងឥឡូវខូមែនគេវាយបកឲ្យពីកីឡាករបយ៉ន់មែននិចម៉ាឡេស៊ីឥឡូវកម្ពុជាយើងវាយបកទៅវិញហ្នឹងបាទពីកីឡាករបាសេឡូណាលេងដល់កីឡាករកម្ពុជាយើងគឺ player Rawut សង្ឃឹមថាយើងនឹងឈ្នះការប្រកួតម៉ាច់ទី3នេះដើម្បីឲ្យយើងឡើងទៅកាន់វគ្គពាក់កណ្ដាលប្រាជ្ញព្រាត់បាទឥឡូវយើងមើលការប្រកួតយកតែម្ដងបាទខូមែនអាឡាបាអាឡាបាសូលខ្សែការពីខាងបយ៉ន់មេនិចបូថេនបូថេនទម្លាក់មកខាងលើឆ្ងាយតែម្ដងផារីសិតទលីលវឹងបាទឈោតែម្នាក់ឯងគាត់អត់មានអ្នកណាតាមចាប់គាត់អីយ៉ាលេវិនដូស្គីមកកន្លែងខនធីញូខនធីញូលេវិនដូស្គីវិញអត់ផុតទេពីខ្សែការពីរបស់យើងខ្សែការពីរអូយបាទខ្សែការពីររបស់យើងកន្លែងនេះឃើញថាកីឡាករយើងទាំងម៉ាឡេស៊ីទាំងកម្ពុជាគឺបុកពោះដូចគ្នាបែកញើសជោកអស់ហើយបាទដោយសារនេះគឺសំខាន់មែនតើគឺត្រូវអ្នកណាឈ្នះគឺឡើងទៅកាន់វគ្គពាក់កណ្ដាលផ្នែកព្រន់អញ្ចឹងមានន័យថាតានតឹងនឹងពិបាកមែនតើសម្រាប់កីឡាករលេងទៅគាត់យកអារម្មណ៍នឹងថាពិបាកដូចភ័យផងហើយមានសម្ពាធផងសម្រាប់ការលេងអញ្ចឹងគឺពិបាកមែនតើសូមឲ្យកីឡាករកម្ពុជាយើងប្រមូលអារម្មណ៍លេងឲ្យល្អឈ្នះការប្រកួតនេះចូលមកឡើយទៅហើយកន្លែងនេះយើងវិលមកជុំពីរ៉ាគីតិចរ៉ាគីតិចវិលជុំទៅលេងមែនតើគ្រីស្មែងកាត់ចូលយើងចូលលេខ្សែការពារប្លុកបានមកកន្លែងនេះយើងលើកបាល់ជ្រុងទៅបាល់ជ្រុងកន្លែងនេះអត់សូវល្អទេយ៉ារ៉ាគីតិចញ៉ាចាំទីចាប់បានអូនកូនអត់ទីមកអូទាត់មកជើងនេះត្រូវបើត្រូវចាំខ្សែប្រយុទ្ធរបស់យើងគឺដឹងតែខ្មោចទេតែចៃដនអីមកខ្សែការពារគេនៅចិត្តអ្នកចាំទីខ្សែពីរត់របស់យើងគឺនៅក្នុងគោលគេបាទមិញហ្នឹងបើខំទីញូខំទីញូឃើញផូរីសិកមកខាងលើតែម្ដងលេវិនដូស្គីទម្លាក់ខំទីញូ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 អូលេវិនដូស្គីបានទេខ្សែការពារយើងបិទចិត្តយកតែម្ដងឥឡូវយើងវាសម្រុកទៅវិញហើយកាត់មកឆ្ងាយតែម្ដងកន្លែងនេះតែតមួយទម្លាក់ឲ្យប៊ូស្កេតប៊ូស្កេតទម្លាក់មករ៉ាគីតិចរ៉ាគីតិចអត់ផុតទៀតបាទលេវិនដូស្គីវិញយើងការពារការពារសិនបាទបានបាល់យើងធ្វើការវាបកទៅហើយឥឡូវផលីសិកវាបកយើងបានបាល់មែនទៅកន្លែងនេះយើងទៅអាឡាបាលឿនមែនតែងកងស្លាប់ឆ្វេងទៅខ្សែការពារស្លាប់ឆ្វេងរបស់យើងទម្លាក់ឲ្យឌីជុងឌីជុងឌីជុងជាមួយឌីជុងទៅណាសម្រាប់ចិត្តយ៉ាងណាឲ្យមក30បាល់សាកទលីលួនអូយទម្លាក់អត់យល់ចិត្តគ្នាមកគ្រីស្មែនកន្លែងនេះអត់យល់ចិត្តគ្នាមកទម្លាក់ត្រូវគ្រីស្មែនមិញគឺយើងមានឱកាសសុទ្ធទេបាទអាចនឹងនាំមកគេផងបាទខ្ញុំពិតជាភ័យឈ្លោះកីឡាករយើងមែនទេចូលកលាករកម្ពុជាយើងនាំមុខទៅបាទអូសុបាយចិត្តអូខ្ញុំចង់ភ័យរលោះអ្នកលេងនេះបាទនាំមុខឲ្យយើង 1-0 មកអត់លេងឆោយទេយើងឈ្នះគឺឡើងទៅកម្មវិធីកណ្ដាប់ដាច់ព្រោះឥឡូវនាំមុខ 1-0 យើងវាបកទៅទៀតបាទសង្ឃឹមថាយើងនឹងទទួលបានលទ្ធផលល្អអត់ទេបាទអត់ទេប៊ូថេនហឺណាន់ដេសវិញហឺណាន់ដេសកាត់មកឆ្ងាយតែម្ដងភាគច្រើនគឺលេងបាល់ផ្លោងឆ្ងាយឯងស្គែតឃើញកលាករម៉ាឡេស៊ីផោអីយ៉ាយើងនឹងជាប់ជើងយើងទៅទៅលីឯកន្លែងនេះ2មកបាទសុំ2គ្រាប់មកម៉េសស៊ីអូយស្បាយមែនទេមកម៉ាស៊ីមិញគាត់ចង់កាប់អីយ៉ាយ៉ានៅជាប់ជើងយើងអត់ទេបាទស្លាយមួយជាមួយញ៉ាកណ្ដោបទៅណីទេដោយសារជាប់ជើងខាងមកយកមានតែវាយបកទៅលឿនលឿនមែនទេមកឱកាសមិញគឺយើងបានពីគ្រាប់ស្ដាយម៉ាស៊ីមែនទេតែគាត់កាប់អត់ផុតបាទកាប់ទៅជាប់ខ្សែការពារខាងម៉ាឡេស៊ីលេងដល់កន្លងលេងដល់3យកមានតែហ្នឹងបាទស្ដាយមែនទេប៊ីយើងបានពីបាទប្រហែល2គឺដឹងតែកក់ក្ដៅទេបាទពលាពេលពលាពេលចប់ការប្រកួតយើងឡើងតែម្ដងឥឡូវអត់អីទេលទ្ធផលគឺយើងនៅតែនាំមុខ1-0នេះទេអត់ទាន់តែក្រក់ខ្លាំងពេកទេបាទហើយលូវែនដូស្គីចូលមកនៅពេលនេះម៉ាឡេស៊ីបានតាមស្មើ1-6វិញបាត់ទៅហើយដោយលូវែនដូស្គីមិញហ្នឹងបាទសុទ្ធល្អមែនតែនអ្នកចាំទីសង្គ្រោះគាត់បានសមបាល់មិញហ្នឹងគឺមួយជើងនឹងដាច់ផឹងតែម្ដងឥឡូវខនធីញូគេធ្វើការវាបកមកទៀតហើយ1-6ទេលទ្ធផលនេះគឺនៅអាចមានថាមានទៅមានមកអត់ទាន់មានណាគេអាចមានសង្ឃឹមខ្ពស់ជាងណាទេបាទដោយសារតែលទ្ធផលនៅស្មើគ្នាដែរឥឡូវយើងស្វាយមួយបាទចាប់ផ្ដើមរៀងតាមតឹងមែនតើឈានដល់ការប្រកួតនេះឃើញថាកីឡាករម្នាក់ៗគឺស្មឹងស្មាតលេងមែនតើ
មានអារម្មណ៍ថាបុកពោះអីក៏រន្ធត់ខ្លាំងដែរបាទអីយ៉ាទៅកន្លែងទលាយល្វឹងចូលដល់កីឡាករម៉ាឡេស៊ីបាទពេលម៉ាឡេស៊ីសុខចូលកុំស្រែកខ្លាំងទេបាទអឺបាទអត់មិនគួរណាសោះបាទមកផ្លែតគេដាក់យើងបានទីក្រុងវិញអូសោកស្ដាយមែនតើបាទឃើញថាយើងលេងមិញរៀងធ្លាត់បន្តិចបាទដែរជាហេតុអីគេយកសុខយើងចូលបានគ្រាប់ទី2ឥឡូវយើងនៅសល់ឱកាសច្រើននៅសល់មកតាំងទៀតសង្ឃឹមថាយើងនឹងវាយបកបានតាមស្មារតីវិញសិនបាទកុំតន់អាគិតឈ្នះសំខាន់យើងតាមស្មារគេសិនបាទឥឡូវអាឡាបាអាឡាបាអត់បាទអត់បានទេខ្សែការពារយើងតែតាមបាល់បានអត់ផុតទៀតបាទឥឡូវគេវាយបកមកទៀតទលាយល្វឹងទៀតហ៎ពាកច្រើនខាងស្លាប់កីឡាករម៉ាឡេស៊ីគាត់ដាក់កីឡាករគឺហែកទលាយតែម្ដងហើយពាកច្រើនដាច់ដាច់តែម្ដងទៅពេលដែលប៉ះទៅគឺទលាយតែគាត់តែឯងតែម្ដងដូចជាផឺរីស៊ីកឲ្យតែប៉ះបាល់ទៅជើងគាត់គឺគាត់ទលាយតែម្ដងឥឡូវផឺរីស៊ីកទៅទៀតផឺរីស៊ីកបាយមួយដាច់ផឹងបាយមួយទៀតទេអត់ទេបាទទលាក់ឲ្យ continue ទេបាទ continue បាយធ្វើចោលទៅណាមួយគាត់និយាយពេលប្រហែលជានឹងចាប់តាំងទី1នេះហើយមើលទៅបាទគាត់ចង់ឲ្យចាប់តាំងទី1អត់ទេ comment Lewandowski ទៅបញ្ជាក់បាទអូអីយ៉ាមិនដែរបាទអូអាញាកដាបណៃបាទបណៃបងអូកន្លែងនេះគឺជាតំបន់គ្រោះថ្នាក់របស់យើងហើយសង្ឃឹមថាយើងនឹងការពារបានកន្លែងនេះយើងនឹងប្លុកជាប់ឲ្យចាប់តាំងទី1ដល់លទ្ធផល2ទល់នឹង1នឹងសិនចូលដល់តាំងទី2យើងនឹងអាចតាមស្មារបានហើយបាទហើយជាមួយគេ free kick កន្លែងនេះមួយសិនបាទទៅហើយកន្លែងនេះអាឡាបាហើយយ៉ាស់សុតយកតែម្ដងអ្នកចាំទីសង្គ្រោះបាល់បានមកល្អមែនតែនទូងបាល់ចេញតែម្ដងមកចំវគ្គទី1សង្កេតឃើញថាបែកនេះជោគហើយបាទបែកនេះជោគថ្ងៃឲ្យកន្លែងកម្ពុជាយើងទាំងម៉ាឡេស៊ីក៏គាត់រំភើបខ្លាំងដែរបាទអ្នកម្នាក់បានស្មឹងស្មាតលេងមែនតើឥឡូវឈានដល់ការប្រកួតតាំងទី2ហើយចាប់ដើមយើងមើលការប្រកួតដោយបូស្កេតអត់ល្អមកគ្រាន់តែប៉ះទៅចំកីឡាករបាយិនមេនិចយកតែម្ដងផារីសិកអត់ល្អដូចគ្នាយើងវាបកទៅវិញរ៉ាគីតិចមេស៊ីបាយមួយទៅលាក់មកកន្លែងនេះអូចូលចូលអត់ចូលទេមកអូយស្ដាយមែនតើមកស្ដាយសុទ្ធមួយទៀតអត់ទៀតមកស្ដាយមែនតើអត់ចូលកន្លែងនេះមកអូយឃើញថាកីឡាករបាយិនមេនិចខ្សែការពារចុះមកការពារអស់ហើយមកខ្សែការពារគាត់ច្រើនមែនតើដាក់ការពារអស់លីងតែម្ដងអូស្ដាយមែនតើឱកាសមិញយើងអាចនឹងតាមស្មើគេសុទ្ធត្រូវអ្នកចាំទីសង្គ្រោះបានបាល់ទីបាទអូស្ដាយឱកាសល្អល្អរបស់យើងខ្លាំងមែនតើបាទឥឡូវយើងវិបកទៅទៀតហើយដល់មេស៊ីទៅលាក់ទៀតហើយកັບមួយមកអូកន្លែងចង់ច្រឡូកັບអាយ៉ាអត់ទេមើលទៅបានបាល់ច្រងហើយយើងបានបាល់ច្រងហើយបាទបានបាល់ច្រងបាល់ច្រងគឺយើងលើកអត់ទាន់បានល្អទេឥឡូវយើងនៅតែលេងខ្លីៗទៅទៅលាក់មកកន្លែងនេះអាយ៉ាចលោមួយស្អាតមែនតើតលាក់មកអត់ផុតដូចគ្នាទៅជាប់ជើងបូស្កេតតលាក់ដល់តែផុតតែម្ដងគ្រីស្មែនតាមស្មើអត់ស្មើអូយខ្វៃមែនតើបាទដល់វគ្គនេះគឺវគ្គរន្ធត់ខ្លាំងហើយបាទយើងសុំតែស្មើទេបាទដំណាក់កាលនេះសុំតែស្មើសិនទេអត់ទាន់គិតឈ្នះគេទេបាទឥឡូវគេវាបកទៅទៀតហើយលវែនស្គីតលាយលវឹងមួយស្មើអ៊ំទីទីអត់បានទេបាទអ៊ំទីទីពិតចិត្តតែម្ដងបូស្កេតយកបូស្កេតណាបាទឃើញរ៉ាគីតិចបាទរ៉ាគីតិចទលាក់មកជុំវល់អត់ទេបាទតុបតែងខ្លួនយូខមមែនតាមបាល់បានហើយទៅហើយលវែនដូស្គីផូរីសិកកន្លែងនេះហៀងទលាយបន្តិចបាទអត់អីទេខ្សែការពារយើងចុះបិទបានបិទលវែនដូស្គីបាទអត់ជាប់ទៀតបាទបិទអត់ជាប់អីយ៉ាដល់ជើងលវែនដូស្គីឃ្លៀបបានទៅភីកេកន្លែងនេះបាទជាមួយផូរីសិកខនធីញូដល់សែនទលាក់មកខមមែនបាទសែនវិញសែនខូមែនវិញបាទដាច់ភឹងបាទទៅហើយកន្លែងទប់ឲ្យជាប់អូយអរគុណខ្សែការពារប៊ីសបាទប៊ីស3គ្រាប់អរគុណខ្សែការពារយើងមែនតើបាទឲ្យលើកបាល់ឆុងជិញខាងម៉ាឡេស៊ីហើយសង្ឃឹមថាយើងរៀបចំបាល់ឆុងឲ្យល្អជាងនេះមើលកន្លាក៏គាត់ដោបច្ចេកទេសរៀបចំទម្រង់ប្រយុទ្ធឬក៏យ៉ាងណាយើងមើលទាំងអស់គ្នាពេលខ្សែកន្លាក៏ខាងកម្ពុជាយើងបាទសែនណាអាយ៉ាគាត់ហៀងបញ្ចុះតិចអីបាទដោដាក់បែមដេមបេឡេចូលអីឲ្យគាត់ឡើងវិយុទ្ធយកតែម្ដងដោយសារតែយើងត្រូវការគ្រាប់បាល់ខ្លាំងមែនតើបាទលើលើកបាល់ឆុងចេញទៅហើយពីកីឡាករម៉ាឡេស៊ីកន្លែងនេះអាឡាបាលើកទៅហើយអាឡាបាលើកទៅហើយគុំអីបាទចូលមែនចូលគ្រាប់ទី3ពីកីឡាករម៉ាឡេស៊ីទៀតទៅហើយខ្ញុំពិតជាសោកស្ដាយមែនតើបាល់ឆុងគឺយើងរៀបចំអត់ល្អតែម្ដងខ្ញុំនិយាយតាមពីតបជាមួយនឹងឥណ្ឌូនេស៊ីក៏យើងផ្លត់បាល់ច្រងតែភាគច្រើនគឺយើងបើថា
គេអត់សុទ្ធចូលបាល់ឆុងគឺម្ដងអីក៏មិនមែនជាដៃគូមួយយើងដែរគាត់ម្ដងសុទ្ធចូលបាល់ឆុងយើងគឺគេសុទ្ធចូលរហូតទៅដល់2គ្រាប់ចំណែកឯយើងគឺមិនដែរសុទ្ធយំទៅសុទ្ធបាល់ឆុងឲ្យចូលក៏អត់ហើយភាគច្រើនយើងការពារឲ្យបាល់ឆុងនឹងក៏អត់ល្អអញ្ចឹងឥឡូវយើងនៅផ្លោះទៀតហើយបាទដែលប្រកួតនេះសំខាន់មែនតើយើងនៅតែការពារបាល់ឆុងអត់ល្អដែលជាហេតុឲ្យគេសុទ្ធចូលមិញបានដល់ទៅ3គ្រាប់តែម្ដងមកឥឡូវយើងចាប់ផ្ដើមឃ្លៀបាល់ខាងលើតែម្ដងអត់អីទេនៅសានាទី20នាទីទៀតយើងអាចតាមបានមួយគ្រាប់ទៀតសិនមកចាំគិតស្មាអូគេស្វាយយកតែម្ដងកន្លែងនេះមកសោកស្ដាយមែនតើនឹងគួរណាឲ្យគេតែបាល់ឆុងចូលសោះមកកន្លែងមិញហ្នឹងកីឡាករយើងគាត់រៀងស្ទើរបច្ចេកទេសកន្លែងហ្នឹងបើសិនជាគាត់បានដឹងអីសូមឲ្យគាត់ជួយកែតម្រូវកន្លែងពេលដែលលើកបាល់ឆុងឬក៏ការពារបាល់ឆុងយើងរៀងខ្វះបច្ចេកទេសកន្លែងហ្នឹងខ្លាំងមែនតើខ្ញុំនិយាយច្រើនដងមែនតើកន្លែងបាល់ឆុងហ្នឹងឥឡូវយើងមើលការប្រកួតជីវិតតលាក់មកឲ្យគ្រីស្មែនគ្រីស្មែនអត់ផុតទេខូមែនឲ្យទីហ្គោទីហ្គោតលាក់មកខ្សែពីរត់របស់គេអាចជំនួសដោយលូវែនដូស្គីមិញហ្នឹងមកមេសស៊ីកន្លែងនេះបានមកគ្រាប់មកវិញទេយើងអត់ទេមកសុទ្ធទៅឆ្កុយតែម្ដងមកអូយស្ដាយមែនតើប៊ីសបាន2 3វិញមកអត់ទេឥឡូវអ្នកចាំទីគេទូងបាល់មកអត់ទេខ្លីៗលេងបូថេនអូវាពេលបាត់ទៅហើយម៉ាឡេស៊ីគឺគេចូលស្ដាយវាពេលរបស់គេទៀតហើយបាទយើងប្រហែលមែនតើលេងបែបហ្នឹងគឺធំចិត្តខ្លាំងមែនតើឥឡូវគេហត់ទៅឆ្ងាយតែម្ដងអាឡាបាបើអាឡាបាធ្វើយ៉ាងម៉េចអាឡាបាទម្លាក់មកកន្លែងនេះខូមែនទម្លាក់មកកដាទលាយឲ្យលវឹងបាទលាយឲ្យលវឹងកន្លែងនេះជាមួយគេអាចតាមអត់ទេមកសុទ្ធអត់ចូលទេខ្សែការពីរនឹងឡើងទៅបិទចិត្តឈឹងតែម្ដងអ៊ំទីទីឃើញថាគាត់ការពីរល្អអ៊ំទីទីគឺមួយស្មារតីទៅរួចជាមួយគាត់ទេអញ្ចឹងល្អមែនតើអ្វីដែលយើងផ្លត់ស្នៀតគឺផ្លត់តែបាល់ឆុងខ្ញុំពិតជាស្ដាយជំនួសកីឡាករកម្ពុជាយើងមែនតើដោយឃើញថាយើងនាំមុខការប្រកួតបាយជាឲ្យគេធ្វើការស៊ីយើងរហូតដល់3គ្រាប់វិញមកយើងពិតជាសោកស្ដាយខ្លាំងមែនតើសម្រាប់ការប្រកួតនេះបាទឃើញថាមិនគួរណាសោះបាទខ្ញុំពិតជាសោកស្ដាយខ្លាំងមកឥឡូវអីទេសោក10នាទីទៀតយើងមើលការប្រកួតបន្តទៀតឥឡូវគេតម្លាក់បាល់លេងពីពេលមែនតើហើយបាទសានតម្លាក់មកខាងលើអាប់អាប់មកកាលកោឈ្មោះ ARP ខ្ញុំមិនដឹងអានមិនទេបាទមានតែអាប់អាប់ហ្នឹងហើយបាទសាញឥឡូវយើងមកដល់ខ្សែការពីររបស់យើងទម្លាក់មកខ្សែប្រយុទ្ធយកតែម្ដងចុងម៉ោងនេះយើងប្រយុទ្ធយកបាទអត់មានរឿងអីត្រូវទប់ទៀតទេបាទអត់មានទប់ទៀតទេអញ្ញាកដាបណៃឬក៏យ៉ាងណាបណៃមែនមកកន្លែងនេះលូវីសស្វារេសចូលទៅលូកជើងគេក៏លេងលឿនទៀតគឺគេពៀពេលយកតែម្ដងមើលទៅគេលេងស្ទាយពៀពេលហើយបាទមែនបាទអូចប់ហើយយើងបាទគេនាំមកពីគ្រាប់ហើយគេវាពេទៀតពិបាកខ្លាំងមែនតែនយើងឥឡូវគេតម្លាក់មកអាឡាបាគេលេងមួយមួយទេធីហ្គោទីគាត់បានទេបានបាយើងចុងម៉ោងនេះចុងម៉ោងនេះទៅហើយចុងម៉ោងនេះអត់ផុតទៀតមកខ្សែការពារគេចុះមកផ្ដុំចិត្តតែម្ដងសាញ់តម្លាក់មកខាងលើផារីសិចផារីសិចភាកច្រើនគឺគាត់ហែកទៅទលាយលវឹងដោយសារតែខាងម៉ាឡេស៊ីដាក់គាត់ហ្នឹងឲ្យនៅខាងគៀនតែម្ដងអញ្ចឹងដល់ពេលទៅប៉ះបាល់ទៅគឺគាត់ទលាយលវឹងយកតែម្ដងហើយផារីសិចបាយមួយជុំជុំតែកលៀតហ្នឹងទេសាញ់កាត់ចូលកន្លែងនេះចូលឬមិនចូលចូលឬមិនចូលអត់ទេយ៉ាងចាំទីយើងសង្គ្រោះបាល់បានមកល្អមែនតែនផេសតេហ្គេនល្អមែនតែនមកការពីកន្លែងនេះឥឡូវអាឡាបាអាឡាបាលើកបាល់មកហើយតែតអត់ផុតទេលើកនេះបាទលើកនេះតែតអត់បានទេអ្នកចាំទីគេយកបាល់បានទូងទៅឆ្ងាយតែម្ដងថែម3នាទីយើងអាចហូរគ្រាប់បាល់បានទេ3នាទីបាទ3នាទីទៅហើយវាបកទៅហើយមេស៊ីអត់ផុតទៀតបាទហឺណាន់ដេសអាឡាបាផលស៊ីសាញ់ទម្លាក់មកអាប់ចង់កាត់ឲ្យខូមែនតែកាត់អត់ផុតទេបាទឥឡូវប្រហែលជាអស់ឱកាសយើងសម្រាប់កម្ពុជាយើងបាទចប់ការប្រកួតបាត់ទៅហើយនៅពេលនេះម៉ាឡេស៊ីគេបានឈ្នះបាទម៉ាឡេស៊ីជាអ្នកឡើងទៅកាន់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ពិតជាសោកស្ដាយសម្រាប់កីឡាករកម្ពុជាយើងមែនតើតែគេចូលរួមលើកទឹកចិត្តឲ្យគាត់បន្តការព្យាយាមលេងរបស់គាត់រក្សាទម្រង់លេងបែបនេះល្អហើយខ្ញុំសង្កេតឃើញថាការលេងរបស់កីឡាករកម្ពុជាយើងទម្រង់លេងរបស់គាត់គឺល្អមែនតើគឺលេងភាគច្រើនយើងនាំមុខគេយើងលេងមានបច្ចេកទេសមានការរៀបក្បួនលេងត្រឹមត្រូវលេងច្បាស់លាស់មែនតើការតាំងអារម្មណ៍ក៏លេងបានល្អយើងនៅខ្វះខាតតែមួយចំណុចដូចខ្ញុំនិយាយគឺចំណុចធំមែនតើហ្នឹងគឺបាឆុងហ្នឹងតែម្ដងដែលយើងជាហេតុធ្វើឲ្យគេមានឱកាសបាទយើងចាញ់ម៉ាឡេនេះអាចនិយាយបានថាមកក៏មកពីបាឆុងមិញហ្នឹងដែរបើសិនជាគ្រាប់បាល់នៅត្រឹម2ទល់នឹង1គឺយើងនៅតែមានទឹកចិត្តក្នុងការវាយបកបន្ទាប់ពីគេដាក់បាន3គ្រាប់បាឆុងមិញហ្នឹងមកគឺយើងអស់ទឹកចិត្តក្នុងការលេងតែទាំងអស់គ្នាយល់ហើយនៅពេលដែលលេងតែ3-1អញ្ចឹងហើយហើយជាការប្រកួត final ទៀតយើងលេងចាប់ផ្ដើមរៀងអស់អារម្មណ៍ក្នុងការលេងអស់ទឹកចិត្តលេងតែអត់អីទេគ្រប់គ្រងកីឡាករកម្ពុជាយើងក្នុងការលេង
ក្នុងការចូលប្រកួតតំណាងឲ្យប្រទេសកម្ពុជានៅឯស្រុកក្រៅចូលរួមកម្មវិធីដូចជារៀបចំឡើងដោយសហព័ន្ធកីឡាអេឡិចត្រូនិកអាស៊ីកម្មវិធីនេះអ្នកទាំងអស់គ្នាគឺ eMaster 2020ដែលរៀបចំលើកដំបូងតែម្ដងហើយកម្ពុជាយើងក៏មានសិទ្ធិចូលរួមក្នុងការប្រកួតវិញ្ញាសាប៉េស2020ដែលយើងទៅប្រកួតនេះឃើញថាលទ្ធផលយើងទទួលបានលទ្ធផលល្អមែនតើល្អដោយសារតែយើងអាចឈ្នះមីយ៉ាន់ម៉ាហើយលេងជាមួយម៉ាឡេស៊ីអ្នកទាំងអស់គ្នាអាចមើលទឹកដៃបានហើយមិញបាននិយាយទៅគឺម៉ាឡេស៊ីទឹកដៃគឺមិនលើយើងទេបើសិនជាលេងគឺបាក់ហាក់បាយគ្នាចំណែកឥណ្ឌូនេស៊ីក៏ខ្ញុំអាចនិយាយបានថាលេងក៏មិនលើយើងខ្លាំងមែនដែរគ្រាន់តែគេហើសបានក្រុមត្រូវទៅគេមានឱកាសឈ្នះយើងផុយតែម្ដងអញ្ចឹងអរគុណមែនតើហើយក៏សោកស្ដាយមិនគួរណាយើងធ្លាក់ក្នុងវគ្គនេះសោះសំតែកម្ពុជាយើងជាអ្នកឡើងទៅកាន់ពាក់ពាក់កណ្ដាលប្រាច់ព្រោះប៉ុន្តែនេះជាកីឡាមានឈ្នះហើយយើងចាញ់អរគុណមែនតើចូលរួមលើកទឹកចិត្តកីឡាករកម្ពុជាយើងសូមឲ្យមានការប្រកួតក្រោយក្រោយទៀតហើយការប្រកួតនឹងមានជាច្រើនទៀតសម្រាប់ប៉េះដោយសារកាលបើទៅយើងមិនសូវសម្បូរបែបផងសម្រាប់ការប្រកួតនៅក្នុងស្រុកដែលជាហេតុធ្វើឲ្យអត់សូវមានកីឡាករណាដែលបកាយច្រើនអញ្ចឹងដូចជាម៉ាឡេស៊ីដូចជាឥណ្ឌូនេស៊ីដូចជាមីយ៉ាន់ម៉ាគឺគេមានព្រឹត្តិការណ៍ប្រកួតនៅក្នុងស្រុកគេរហូតជារៀងរាល់ឆ្នាំអញ្ចឹងគេងាយស្រួលក្នុងការសម្លេចកីឡាករដែលល្អល្អចូលទៅលេងចំណែកឯយើងគឺអត់សូវមានព្រឹត្តិការណ៍ណាសម្រាប់ប្រកួតបេះជាលក្ខណៈក្នុងស្រុកទេជាហេតុធ្វើឲ្យយើងពិបាកហៅកីឡាករដែលល្អល្អខ្លាំងមែនតើតាមសង្កេតឃើញថាលើកនេះគឺយើងបានកីឡាករល្អមែនតើគឺ player រាវុធបាទគឺគាត់លេងល្អអ្នកទាំងអស់គ្នាទស្សនាការប្រកួតដឹងហើយគឺល្អខ្លាំងមែនតើអញ្ចឹងហើយអរគុណអ្នកទាំងអស់គ្នាមែនតើដែលមកទស្សនាការប្រកួតនៅឯប្រទេសថៃនេះដែលកីឡាករកម្ពុជាយើងបានចូលរួមប្រកួតវិញ្ញាសាប៉េស2020អរគុណបាទយើងនឹងវត្តឡំមកជួបគ្នាជាមួយនឹងវីដេអូក្រោយទៀតហើយការប្រកួតរបស់យើងគឺចប់តែប៉ុណ្្នឹងយើងអត់មានធ្វើការប្រកួតអីទៀតទេដោយសារតែយើងបានធ្លាក់ត្រឹមវគ្គនេះបាត់ទៅហើយអរគុណមែនតើបាទយើងនឹងមកជួបគ្នាជាមួយនឹងវីដេអូផ្សេងៗដែលតាក់ទងទៅនឹងប៉េះបន្ថែមទៀតអរគុណ